បងប្អូនមួយពីរអរបីណាអរអរតាមអរដាក់តាមជាជើងទៅអរតាមចាប់តាមអរបងស្រីចាប់តាមលើដងឡើងដើរដើរតាមទៅដើរមួយពីរបី4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20អរិយបាយតាមអរអរិយទីដែលបានអង្គឲ្យឲ្យអរបាយទីអរចាប់តាមបាយអរិយទីបាយបាយយកតាមអរហួយទីអរអរបាយបាយបាយអរបាយបាយអរត្រូវហួយអរអរណាតារៀបបានអង្គឲ្យដល់ចេញឲ្យអរអស់ឡើងលើហើយអរហួយទីបាយបាយបាយអរអូត្រូវឆោមអូដាក់ទៅឆោមអូអូយេសឡាអរមកអរដែរអរដែរអរផកឡើងលើក្រោយអរព្រីមតារីមអរផកឡើងលើហើយបាយអរ